ចេះចេះចេះអឺចេះបងអញនេះនេះអឺអូខេ ស្វាគមន៍បងប្អូនមកកាន់វគ្គបន្តនៃការកំសាន្ត Idol Idol Fun Fun House House ទៅតែបានទៅតែប្រកួតបានមួយហ្គេមសរសៃសសងដូចជាមិនសូវជារលាស់ស្រួលហ៎បងយ៉ារ៉ូជាងស្ពឹកស្ពឹក មើលសុំថាមពលនេះមើលមេក្រុមថាមពលឲ្យខ្លាំងបំផុតអស់បំផុតធ្វើមិន ឥឡូវ តាម ចេះអូន ពោស៊ីសងគឺសុំថែមក្រែម ប្រូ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 រ៉ូប្រូយ៉ាប្រូរ៉ូហើយនឹងស៊ីស៊ីស៊ីដា ចា ឲ្យស្រែកមកណាស្រែកលឺជាងគេ ស្រែកមែន ស្រែកមកអស់មកលឺមកលឺមកស្រែកមកលឺស្រែកស្រែកទៅហាមជេរគេ អញ្ចឹងហ៎អូយើងតេស្តអារម្មណ៍តេស្តកម្លាំងហ៎ អា អូខេតោះដោយសារតែមានការស្នើពីប្រូគ្រឿនសូមឲ្យបង្ហាញនៅធម្មពលឲ្យខ្លាំងតិចស្អែកពីអីស្អែកទៅហាមទៅជេរគេសូមចាប់ផ្ដើមពីប្រូបិន3 2 1 អា នេះឃើញ សើចហើយអត់ទេកុំនេះ កើន កើន អ បែកសាហាវ ប្រូឈ្មោះគេអូនភ្លេចប្រូហួង3 2 1 យេ អើយជីសងជីសងមេក្រុម មេក្រុមដាក់កំហុសកូន 3 2 1អឺពលបាយទាំងអស់ មែនតា ពលបាយ ស្នាង3 2 1 យើងទៅដល់ឈ្នះ អេគ្រាន់របស់គេ ស៊ីនេះស៊ីនេះធ្វើស្ទាយនិយាយไปធ្វើ MC អឺហ្គេមហ៎ អបអរសាទរដល់ការក្រុមលឿងទទួលបានជ័យជំនះ អូអូអឺស៊ីទាំងពីរ តោះស្រែក 3 2 1 ឈ្នះ ឈ្នះបាច់និយាយច្រើនទេចុះស៊ីខាងនេះ ឈ្នះ Yes អស៊ីតោ ដាច់ធ្នេ កាល អត់ជាណាអត់ជាណា អត់ហ៊ានស្រែកទេហ៎ អត់ឃើញគ្នាដើរទៅចេះ អូបាទអត់ជាបាទ ប្រូគ្រឿន ខ្ញុំស្រែកឲ្យបែកមីក្រូគេ 3 2 1 អូយ សោតមកខូចសោតណា បែកតិចសោនហ៎ សន្តាសន្តាសន្តា1 2 3ឈ្នះអូនឯងទៅខ្ទប់ចឹងខូចមែនតើណា អឺខូចមែនតើ នឹងខូចមែន ជា តើ ស្រ័យបងខាងសោនហ្មង ចាតោះជប់លេងខូចម៉ៃមែនតើតោះអញ្ចឹងសរសៃសសងរៀងរលាស់ស្រួលជាងមុនបន្តិចហើយសូមសម្រេចចិត្តអ្នកណាឡើងឆ្លើយនៅក្នុងហ្គេម IQ version រូបភាពវគ្គនេះអឺ version កាយវិការវគ្គនេះ បាទបើសិនកាយវិការវគ្គនេះសិនណា មីក្រុមមីក្រុមជួយចាច់ ក្រុម Game Smart Snow សូមចេញ ស្លៀកសម្លៀកបំពាក់ដូចជូនកូនទៅសាលា មិនទៅសិតខ្សឹបទៀតហ៎ស៊ីនាង និយាយទៅក្រុមលឿងនោះពិភាក្សាគ្នាមិនចេះចប់ ឥឡូវផ្ដល់ឱកាសឲ្យមេក្រុមមានអីចង់ប្រាប់កូនក្រុមអស់ចិត្តតោះ ចា ខ្ញុំអត់និយាយច្រើនទេដល់ដល់ឈ្នះដល់ឈ្នះ កុំចេញសលេងកូន លើកទៅហ៎ មុនចេញណា លើក ដំណើរទៅរកភាពជោគជ័យវាមិនលឿនទេ ជីសងគ្នាអស់កន្លះដែរ ដំណើរទៅរកភាពជោគជ័យវាមិនលឿនទេ ដំណើរទៅរកភាពជោគជ័យវាមិនលឿនទេអូខេ ខ្ញុំមិនខ្វល់ទេ ដល់នៅបងចិត្តដល់នៅ ដល់ហើយ ដល់នៅចុះពេលគេលើកលើក ប្រូ លើកជើងឡើង បិនទៅ idol តិចហ៎ លើកជើងឡើង ជួ នងមិនថាវាញ់ចូលអគេថតអូឡើងហើយភ្លាមធ្លាក់វិញខ្ពៀក អត់ទេឡើង ធ្លាក់វិញឯងអត់ទេអូខេ តប្រុកគ្រឿន3សងឯនេះ ចូល ថតទេ អូចាអូនតើការញ៉ាំឲ្យដល់ពៅកម្លាំងបន្ថែមភាពជឿជាក់ឲ្យខ្លួនឯងបានណា តាមពិតតែបើគាត់យកទៅដាក់ខ្លះសេឲ្យតិចអាហើយមួយដាក់តកកចូល ហ៎អត់ទេបងក៏ប៉ុន្តែយើងមិនដាក់ខ្លះសេទេយើងមានអ្នកទៅយកតកឲ្យតា អ្នកណាគេប្រាប់បាន បងសុបិន អឺអូន មកបងបងវ៉ាន់ឲ្យបងឯងជួយយកតកឲ្យបងគ្រឿនទីបងនៅតុកខ្ញុំក្បែរកាបូបខ្ញុំ ថតសូថ្មីមែន សូហ្នឹង ពេលញ៉ាំបាយ បងឯងនៅតកនៅកន្លែងនោះ ញ៉ាំបាយជាមួយម្ហូបម្ហូបមានម្ហូបខ្លែម្ហូបអីចឹង បងឯងដាក់កំប៉ុងដៃឲ្យស្អាតហ្នឹងបានដាក់កំប៉ុងឲ្យស្អាតដាក់អីចឹងមកបាន ហេតុអីមិនឲ្យកូនក្រុមខ្ញុំជាអ្នកធ្វើ ដោយសារតែគាត់តួនាទីគាត់តាំងពីដើមមកគាត់ត្រូវជួយធ្វើអញ្ចឹងហ៎ជីសួង ការងារ តួ គាត់ ទាចុះ ចាគាត់ធ្លាក់តំណែងជាពីមេក្រុមមែនតែតួនាទីគាត់នៅដដែល ខ្ញុំស្មានថាគាត់ធ្វើសម តែគាត់ធ្វើចេញ បង មើលក្រោយ ណាកំប៉ុង Idol I confident កំប៉ុង ជឿជាក់ឡើងស្លេ បងណា កំប៉ុងចូលដាក់តកមកសុំមកទៅយួរថងមកគាត់ផឹក ក៏ វិញ បានដែរអូនអត់អីបើអត់កាន់គាត់ទេ ហើយណាទៅយក ហ៎ កាន់ទៅយកមកមិនឲ្យគ្នា មានយកទៅជួយ មក តែយកថងមកឲ្យគ្នាផឹកអីមិន គាត់ធ្វើមិនការ ចាក់ហើយ ចាក់ចោលមក ជួ ទៅដល់ជឿដាក់តកយកមកជាតិហ្មងហ៎ ក្លុកឲ្យក្លុកឲ្យ អូយបងប្អូនតាមគេ នេះ ឋា ក៏ក្លុក នបា បានហើយ ទ ជាអញញ៉ាំ បានហើយជាអី តំណងខ្លាំងហ្មងបង អេ ណា អាបង បងគ្រឿនតើ លេងសើចច្រើនណាស់ខ្ញុំយកមកញ៉ាំ បើចឹង ឥឡូវឯងក្លាប់ទៅយកបិទពីនេះអីចឹងក្លាប់ទៅយកមកជន់ទៀតមកអើពីនេះអីចឹង លេងសើចច្រើនណាស់ អីផឹកអីមិន បើមកឥឡូវបើខាងនេះខ្ញុំបើហើយ ចុយ អើ មកមកមកខ្ញុំដឹងធ្វើធ្វើម៉េចដែរមនុស្សមនុស្សខ្ញុំអត់តច្រកទេខ្ញុំអត់តច្រកទេខ្ញុំដើររកផ្លូវទលាយទលាយ បានហើយប្រូ បា ទាំង វ ពីរ អឺយកផឹកវិញចេះ ដល់បងតោចេញការចឹងណា បានហើយប្រូទាំង អើគេធ្វើម៉េចគេធ្វើម៉េច ពីរក្បាលហ្នឹងដូចវា អូចាខ្វល់ អត់បន្លាយ អូ ជំនាញណា ដែរដែរមើលវីដេអូរបស់ឥណ្ឌាហ៎ អូ ខាតពេលហើយប្រូ អាណាបានហើយច្រើនណាច្រើនណាច្រើនណា ច្រើនណាស់ច្រើន ញញឹមនិយាយទៅញញឹមហើយលើកដៃសំ ហា អូយទៅណូជឿដល់តកកយ៉ាងមក អូដូចជំនាន់យើង5ឆ្នាំមុនហ្នឹងមកយ៉ារ៉ូអាចច្រកថង់ច្រកថង់ឡើងកោះពេជ្រហ៎ មានកន្លងព្រឹស អូយព្រឹសហ្មងព្រឹសហ្មងជាតិហ្មងជឿហ៎ ហើយដល់ឡើងកប់ហើយហើយ តោះអញ្ចឹងយើងចាប់ផ្ដើមពីក្រុមណាដែរបងយ៉ារ៉ូ ខៀវ យកបន្ទោការពីវគ្គមុនអឺក្រហមនិងខៀវស្មើគ្នាអញ្ចឹងយើងលេងបែប ខៀវក្រហមលឿងហ្មងអញ្ចឹងណា បាទខៀវក្រ អូខេ ហមលឿង តោះខៀវក្រហមលឿងរួចរាល់ទាំងអស់គ្នាដូច្នេះសូមអញ្ជើញក្រោកឈរហើយត្រៀមប្រុងប្រៀបអូខេតោះរួចរាល់ដូច្នេះ Game IQ version កាយវិការដែលនាំមកជូនជាពិសេសដល់ Idol សូមចាប់ផ្ដើម ខៀវត្រៀម សូមអញ្ញសាសូមបង្ហាញ ចែវ ក្រហមត្រៀម ក្រហមត្រៀម សូមបង្ហាញ អ៊ំ ពាក្យអង្គ អូនពេលធ្វើឲ្យអាណៃនៅរៀមកុំកុំកើ ចែវវិញ ពាក្យនោះមិនចែវនឹងអ៊ំទៅពីរទេអូន ហ្នឹងហើយ គ្នាចាក៏បាន តោះបន្តទៀតក្រហមត្រៀម សូមអញ្ញសាសូមបង្ហាញ ស្រែក លឿងត្រៀមសូមបង្ហាញ ហូ ត្រឹមត្រូវហេហូអត់ចេញសលេងណា តទៀតលឿងត្រៀម សូមអញ្ញសាសូមបង្ហាញ បាញ់ ខៀវត្រៀមសូមបង្ហាញ បោយ ក្រហមត្រៀមសូមបង្ហាញ បង្ហោះ ត្រឹមត្រូវ ទីតោក៏ធ្វើរូបគោមហ្នឹង ចា ចាំ បង្ហោះគោបង្ហោះខ្លែងនោះឯង ចាំឯងព្រមនិយាយហោះមិញ បង្ហោះខុសពីហោះហោះមានន័យថាហោះរួចទៅហើយបង្ហោះមានន័យថាអូយស្ទើអត់អាចចូលរៀនទេនេះ ប្រូ ដោយសារខ្ញុំឯងមាន idol ណា ក្រុមពណ៌ខៀវត្រៀម ខៀវត្រៀម សូមអញ្ញសាសូមបង្ហាញ ផ្លុំ ក្រហមត្រៀមសូមបង្ហាញ ពន្លត់ ត្រឹមត្រូវ មកលេងហ្គេមមានតាពីអីអញ្ចឹងណាដល់ថ្នាក់ហ្នឹងខ្ញុំអត់ផ្ដោតអារម្មណ៍ ចុះ លើការលេង ឯងមិនផឹក idol លាងមាត់មួយមួយម៉ាត់ទៀតទៅ តោះ អូយើងឆ្លើយមកមនុស្សសល់មកចម្លើយពីរចម្លើយពីរចម្លើយគេត្រូវរហូត ក្រហមត្រៀម អត់ត្រូវ សូមអញ្ញសាសូមបង្ហាញ ផ្លុំ ត្រឹមត្រូវជីសងកាយវិការច្បាស់ច្បាស់ល្អមិនមែនមកពីបងសុបិនឆ្លាតទេ អត់ទេអើយពីរអ្នកគាត់នឹងធ្វើខ្ញុំមើលអត់យល់ទេ ហើយពាក្យស្រួលទៀត អត់ទេពីរអ្នកប្អូនគាត់ធ្វើមកមើលអត់យល់ទេ ហើយចាំបាញ់មិនបានទេត្រូវ បងលឿងគ្រឿនថាផ្លុំផ្លុំ និយាយចឹងឲ្យបងប្អូនតាមផ្ទះគិតថាក្រុមការងារមិនទៀតហើយ អត់ឲ្យអត់ឲ្យចង់ឲ្យទេ គ្រឿនផ្លុំផ្លុំ មិនមែនក ុំជឿបងប្អូនកម្មវិធីរបស់យើងសក្រិតណាយុទ្ធធម៌100% បាននិយាយទេ តោះបលឿងត្រៀម សូមអញ្ញសាសូមបង្ហាញអស់សិទ្ធខៀវត្រៀមសូមបង្ហាញ ក្រាបទូល ក្រហមត្រៀមសូមបង្ហាញ ក្រាបទូល លឿងត្រៀមសូមបង្ហាញ បង្គំ ខៀវត្រៀមសូមបង្ហាញ ប្រណំ ត្រឹមត្រូវស្រៀងស្រៀងគ្នាណាបង្គំប្រណំ ក្រុមនឹងមកនិយាយអស់គឺចាញ់ហើយ ចា នេះប្រណំចេះប្រណំ ទេប៉ុណ្ណោះ អត់ទេ អត់ទេ no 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 តែអាណៃអាណៃអាណៃចេះ លើកដៃ បួងសួងអាហ្នឹងបាញ់គុំនេះប្រណំ ប្រណំ ណែប្រណំចេះ អឺ ប្រណំចេះ ចាអញ្ចឹងមែន អត់ តាបង ចេញកែផ្កា នេះក្រាបនេះក្រាបទូនេះនេះគឺជាគេហៅថាពិធីគោរព អឺ អ្នកខ្សែរាជវង្ស ក្រាបទូល ចា នេះប្រណំហ៎ អត់ដឹងដែរឃើញខ្ញុំ ហ្នឹងហើយបណ្ដំលើកដៃបណ្ដំអញ្ចឹងតាបងអូខេ អត់ខុសដៃ ការមកទៀតត្រូវទេ មិនសំណាងថាសបិនចាប់ត្រូវបាត់ហើយមិនខ្ញុំដឹងថា អូខេចឹងយើងរៀនសូត្របានណាថ្ងៃក្រោយគួរធ្វើបែបណាតតទៀតខៀវត្រៀម សូមបង្ហាញវិញ្ញាសាសូមបង្ហាញ ឈប់ ក្រហមត្រៀមសូមបង្ហាញ ប្រុស បងគ្រឿងមាននឹងអត់ឃើញ អត់កែវិការ អូនអត់យកអត់យកទេ ត យកទៅចេះមកយើងមើលដល់ប្រោះព្រំហ្នឹងនេះ បងបិនបងបិនសូមឆ្លើយម្ដងទៀតឲ្យច្បាស់តោះ3 2 1សូមឆ្លើយ ប្រុស មិនត្រឹមត្រូវទេខៀវត្រៀមអឺលឿងត្រៀមសូមបង្ហាញ ប្រោះ យ៉ាត្រឹមត្រូវ កយទៅវិញ ដោយសារតែបាញ់ហ្នឹងក៏មកងាររបស់យើងគាត់ concern រឿងហ្នឹងបន្តិចចា ហេតុតែខ្ញុំយកអញ្ចឹងខ្ញុំយកពីបងដោយសារនេះទេវតាឬក៏ព្រះគាត់ប្រោសអញ្ចឹងហ្នឹងប្រោសសត្វហើយ ខ្ញុំនឹកឃើញថាធ្វើប្រុសចឹងណា អឺ ហើយបើអូននេះមិនមែនប្រោសសត្វទេអូននេះប្រោសចេះតែខ្ញុំគិតថាបើតកធ្វើត្រូវ អូអញ្ចឹង ខ្ញុំអត់ប្រយោជន៍ ចឹងមកឯងជឿជាក់លើក្រុមដតីអត់ជឿជាក់លើមេក្រុមខ្លួនឯង តកគាត់ធ្លាប់ជាអតីតមេក្រុមរហូតដល់តែ2រដូវកាលរឿងអីគាត់មិនយល់ បំបត្តិមើលមើលក្រុមខ្លួនឯងក៏មើលក្រុមគេខ្លាំងពេក គាត់មិនយល់តែពេលខ្លះគាត់ប្រឡប់បងឯង ខ្ញុំ ហ្នឹង អត់ហ៊ានមើលជីស្រងខ្ញុំខ្លាចទប់អារម្មណ៍ បងយ៉ារ៉មិនបងតោគាត់ប្រឡប់បងសបិនហ្នឹង ហ៎ ប្រឡប់បងសបិនហ្នឹងបងតោ ហ៎ ឈប់ គិតច្រើន គិតរឿងអី គុក ចឹងត្រូវវិញ តោះតទៀតក្រុម ក្រុមក្រហមត្រៀម សូមអញ្ញាសាសូមបង្ហាញ គោរពចង់ឲ្យលត់សំមកវិមកឆ្លើយ ចុះមកអត់ព្រមចាំបងតោបង្ហាញកាយវិការសិនចាំឆ្លើយ អត់តដល់តនោះយើងយកបាត់ហើយ តបន្តទៀតពណ៌លឿងត្រៀម សូមអញ្ញាសាសូមបង្ហាញ ឈ្នះ ខៀវត្រៀមសូមបង្ហាញ ខ្លាំង ក្រហមត្រៀមសូមបង្ហាញ ពីរដង ក្លាហាន បានឆ្លើយក្លាហាន សុំសួរថាលើកនេះគាត់យកតម្រុយពីណាដែរ យកពីអូន តែ ដាក់លើដៃពីរ គាត់ពីរដងហើយ មកពីដងមក អូនពេលដែលគេធ្វើកាយវិការអញ្ចឹងអត់ឯងបាច់ចាប់ឯងពួកបងចេះចាប់ឯង តោះ កាលណាដែលយើងលូកមកទៅនៅក្នុងវេនរបស់គេណាតោះអញ្ចឹងសម្រាប់ថាជូនបន្ទុកធម្មតាដោយសារគាត់ធ្វើមកសើទេមកសើ មិញបងឡាផតពោះមិញឬសម្រាប់មិញ អត់គាត់ធ្វើមកសើរបស់គាត់មែនតាមិនកាន់ជើងមែនអីជីសង ខ្ញុំមែនមិញ ចា ខ្ញុំធ្វើឲ្យខុស ណ៎ អនធ្វើម្ដងទៀតមើល អត់ទេមិញឃើញពីរខ្ញុំធ្វើអញ្ចឹង ដៃទៅលើ តោះ តោះ សូមបន្តទៀត ខៀវត្រៀម ខៀវត្រៀមសូមអញ្ញាសាសូមបង្ហាញ រីករាយ ត្រឹមត្រូវហ៎បងបងបង បងមកឆ្លើយសប្បាយចឹង ឡើងនេះ បងតោ លើកដៃពីរលើកក្រោយឆ្លើយសប្បាយ មិនមកកូនឯងអា តែលឺឲ្យបោះឲ្យ ឃើញតុសប្បាយហ៎ វាមានសប្បាយវាមានរីករាយនៅហ្នឹងក៏យើងខុសត្រូវខុសទៅដូចអែវអាច តែបើអត់បាយត្រូវខ្ញុំហ៎ អាចៅអឺអាចៅអ៊ំមិញហ្នឹងបើមិនចៅអ៊ំពីរហ្នឹងហើយ ហ្នឹងហើយ អូខេតបន្តទៀតក្រុមពណ៌ក្រហម ក្រហមត្រៀម មានរឿងត្រូវនិយាយគ្នា មិនទៀតអញ តុពីរតង់មែន អត់ទេ ចាំតិចចាំតិច តោះឥឡូវមានអ្នកអត់អស់ចិត្តដូច្នេះខ្ញុំសម្រេចថាសូមបន្តទៅមុខទៀតក្រុម ក្រហមត្រៀម សូមវិញ្ញាសាអស់ហើយនៅក្នុងការលេងហ្គេម IQ version កាវិកាអំបញ្ញមិញនេះក្រុម Idol មានពិន្ទុចំនួន6ពិន្ទុ អោក្រុមប៊ូស្រងមានបន្ទុកចំនួន ពីរពិន្ទុ ប្រហែលតើបាទ ពីរ 2បន្ទុក ក្រុម Game Sport Snow មានពិន្ទុចំនួន2ពិន្ទុ House.